ដៃមានក្លិនក្រអូបជាប់ក្លិនផ្កាស្រែហ្មងចឹងបាទមេខ្ញុំចូលចិត្តមែនមានទាំងទឹកភ្នែកទៀតណោះគ្រប់រសជាតិល្អចឹងបាទមេខ្ញុំចូលចិត្តខ្លាំង លោកឯងឈួនមែនលេងខ្ញុំណា អេលេងមិនចង់សាកដូចមេដែរយល់ទេមើលលើ អាសាសុកអាឈួតហើយទៅអីបងអញហ៎ អើចាំតិចតិចមេហើយឡើងហើយកុំងាកក្រោយណាចាំតិចមេហើយឡើងហើយចាំហើយចាំមេហើយកុំងាកក្រោយលឿន អត់នៅទៅណាហើយអូយគេណាព្រៃស្ងាត់ទៀតម៉ែម៉ែចាំខ្ញុំផងម៉ែម៉ែចាំខ្ញុំផងម៉ែ បងមកកោចេញឡានបង ចុះសាមេ អាចណានអញអស់ការអត់ធន់មួយហើយ មេអូមេគុំវាយខ្ញុំអីខូចចម្រោះខ្ញុំអស់ហើយ ហើយកុហកអញរឿងប្អូនហើយប្រហែលដងណាពីម្ដង អូយមេខ្ញុំស្មានតែរឿងអីរឿងហ្នឹងសោះរបស់ល្អវាចាំតែពេលវេលារៀងយូរបន្តិចចឹងអីមេនិយាយទៅអូនស្រីខ្ញុំរៀង original ចឹងទៅពិបាកនិយាយគ្នាបន្តិចហើយ ណែអូនឯងនៅ original ហ៎ original ហ្នឹងហើយមេ អូអញ្ចឹងមិនផ្អែមមាត់ ណែចង់ទៅណាហ៎ចង់សំដែងទៀតមែន អីគេលោកឯងខ្ញុំមិនយល់ទេនេះមិនមកចាប់ដៃខ្ញុំចឹងអាមនុស្សពងតែមានរឿងផង មិនខ្ញុំចាប់ដៃបានមែនអូគ្រាន់តែចាប់ដៃតោះតែមេបានចាប់បានមែនអីក៏រើសអើងមែន និយាយឈួតអីណា ខ្ញុំឃើញអស់ហើយមិញកាយវិការទាំងអស់បញ្ជាក់ថាយើងឲ្យដៃមេខ្លាំងក៏ទៅណែមនុស្សយើងចរិតចឹងសោះ លោកឯងមើលងាយខ្ញុំម៉េះមើលទៅលោកឯងដូចជាចាស់ទុំប៉ុន្តែចរិតមិនបានកូនក្មេងផង មិនមើលមកខ្ញុំចាស់ទុំមែនហើយខ្ញុំចាស់ទុំមែនតាតែយើងឯងជាកូនក្មេងយើងអត់តនឹងអីទេអត់តស្គាល់ថាពិភពលោកវាប៉ុណ្ណាតែមានអីឆ្លាតល្អតាចេះរកលុយក្រៅចឹងណាឆាប់មាន លោកឯងមើលងាយខ្ញុំម្លេះ ដៃធ្ងន់ណាស់ណាដៃមានក្លិនក្រអូបជាប់ក្លិនផ្កាស្រែហ្មងចឹងបាទមេខ្ញុំចូលចិត្តមែនមានទាំងទឹកភ្នែកទៀតណោះគ្រប់រសជាតិល្អចឹងបាទមេខ្ញុំចូលចិត្តខ្លាំង លោកឯងឈួនមែនលេងខ្ញុំណា អេលេងមិនចង់សាកដូចមេដែរយល់ទេមើលលើលើស្គីបខ្ញុំស្បែកទេណា អាសាសុកអាឈួតហើយទៅអីបងអញហ៎ អូហើយចេះបារម្ភបងឯងដែរមែន ណែអញស្រឡាញ់ប្អូនស្រីអញដាក់លើហឹងរាល់ថ្ងៃហ្នឹង ហើយគិតទៅបងប្អូនឯងបកកែសម្ដែងដូចគ្នាណោះហើយទៅសម្ដែងបងឯងចំណានក្នុងភូមិនេះណាក៏ស្គាល់ឯងដែរថាឯងនេះចូលចិត្តធ្វើបាបប្អូនណា ណែឯងទៅមកនៅភូមិនេះណាមិនបានយាយនេះដឹងតែអញច្បាស់មែនហ៎ រឿងអីថាមិនដឹងចំណែកឯងវា show មកច្បាស់ហើយនេះឯងយកបងឯងមកលក់ឲ្យមេឯងល្អថងណា ណែឯងនិយាយលយណាហ៎ បានទេបងបាច់ទៅឆ្លួចជាមួយមនុស្សបែបហ្នឹងឯងយើងទៅផ្ទះហើយបង ថត់សិនបងមិនតររឿងវាឆ្អែតណា ហើយចង់រករឿងមែនតែអញអត់មានពេលរករឿងឯងណាអញរវល់តែចង់ប្រាប់ថាបងឯងមិញខឹងអូបតែ ហេយ ណែឯងនិយាយនេះចង់មើលងាយប្អូនអញមែនណាណែត្រឹមតែកាចាស់សានសក់ដូចយាយនេះគ្មានសំណាងមកប៉ះខ្លួនប្រានប្អូនស្រីអញទេវិញអញទុកឲ្យតមេមួយបានទេ អីគេបងបងនិយាយគេ ណែបងអណឯងបងអណឯងធ្វើអីអណឯងធ្វើហ្នឹងទៅ មិនបងឯងនិយាយបែបហ្នឹងចេញរួចខ្ញុំជាបងមកឯងណា តែបងនេះបងអណឯងរាល់ថ្ងៃនេះមិនចាយស្លឹកឈើដូចអណឯងដើរលក់បន្លែបានបន្តិចតិចហ្នឹងណាណែមេមានលុយច្រើនអណឯងល្ងងមែនហ៎ តែនេះជាជីវិតរបស់ខ្ញុំខ្លួនរបស់ខ្ញុំខ្ញុំជាបងមកឯងមិនបងឯងនិយាយចឹង បងអណឯងបងឲ្យធ្វើអីអណឯងធ្វើអញ្ចឹងទៅរូបរាងស្អាតដែរតែចរិតដូចឪហ្មងណែមេបងជង្គូតអើយ ជួផ្ទះប៉ុណ្ណាណីគេមិនជួយឯងស៊ី អឺអង្គរៈអឺអង្គរៈ បាទ អញកោរ៉ៃណាអញឈឺប៉ុណ្្នឹងហើយឯងទៅស៊ីបញ្ជូចូលទៀតនេះអញឆ្ងល់ហើយនេះ គេជន់មុខឡើងជួយជាងខ្ញុំស៊ីមិនជួយទៀតណា យីអានេះអញឈឺប៉ុណ្្នឹងហើយទៅឌឺអញទៀតយីហៃម៉ោងលើអា ដោយសារមេឯងចឹងដូចគេនិយាយអញ្ចឹងថាឆ្កែខ្ទុយខ្វីននៅតែខ្វីនចឹងមកពីមេឯងនេះអត់ចោលចរិតចឹងបានអញ្ចឹង យីអានេះយូរយប់ព្រឹបធ្វើអញទៅឆ្កែនេះ មេខ្ញុំនិយាយលេងហ្នឹងមេចេះទ្រាំទៅមេនេះបានប្រពន្ធ ឡើងខ្លាចឹងទ្រាំបន្តិចទៅមេ ម៉ារាល់ថ្ងៃនេះគុណសាតលុយអាបើអត់លុយទេអាស្មើអញនៅជាមួយហ្នឹងអើដូចឃើញហើយឃើញសូម្បីតែផ្ទះឡើង2 3ផ្ទះហើយបើរោងចក្រ2 3កន្លែងអាណាមិនយកមិនណាវាមានយ៉ាងហ្នឹង អូអញ្ចឹងមេអន្តរក្ដែរ អីអានេះយូរទីអញអន់ច្រឹកទៀតទេ មេខ្ញុំនិយាយលេងហ្នឹងមេមិនម៉ាក់បង្រៀនខ្ញុំ2 3ក្បាច់ដែរខ្ញុំសុំរៀនតាមមេដែរ អើបើនិយាយអញ្ចឹងយើងល្អមួយគ្នាបន្តិចណា មេមុខសែតសែតចឹងមេចង់សម្រួលអារម្មណ៍អីអត់ អើចង់ដែរតាមិនឲ្យដឹងអីខ្លះវិធី ខ្ញុំនៅភូមិហ្នឹងខ្ញុំមិនដឹងមិននេះនៅម្ដុំនេះមានសិទ្ធិដាមសែដាមសែចឹងបើមិនបានអូនខ្ញុំណាអូនក្នុងភូមិទៅហ៎ អីមែនអី ខ្ញុំតែកុហកមេទៅអីណាកូនចៅកុហកមេ អើទៅតោះ ចុះប្រពន្ធមេហ៎ អូម្ចាស់ហ្នឹងវាទៅក្រៅជាមួយនឹងអង្គរៈបាត់ហើយវាគិតថាវាវាយអញហើយអញដេកលក់ហើយក៏វាទៅក្រៅហើយវាទៅមើលដីប្រហែលជាយប់ហ្នឹងគាត់វាមក ចឹងតោះខ្ញុំនឹងរកក្តាមស្រែមេអែមែនទេណា អឺបើនិយាយចឹងតោះចាប់ទៅហ្នឹងអូខេតោះ បងមកកបងមកនិយាយឡានរៀបចំហើយនៅ អូនៅមេឡានរៀបចំរួចមេតែឥឡូវមែន និយាយចឹងថ្ងៃនេះខ្ញុំត្រូវការកម្លាំងម្នាក់ព្រោះអីខ្ញុំធ្វើដំណើរផ្លូវឆ្ងាយផងហើយណាមួយអវ៉ាន់ក៏វាច្រើនដែរ កម្លាំងធ្វើការណាគេដូចជារវល់អស់ហ្នឹង មានពីណាទៀតបងសាហ្នឹងអេសាសា ចាមេចា ថ្ងៃហ្នឹងត្រៀមខ្លួនទៅផ្សារមួយយើង ចាមេ ចឹងមេខ្ញុំទៅប្រឆេះឡើងមុន អញ្ចឹងខ្ញុំទៅដែរណាមេរៀបចំមុននេះមេ មីកសាយើងណាអត់ឲ្យអ្នកឯងនៅផ្ទះនេះបានសុខទេទេយើងឯងត្រៀមខ្លួនជាមួយយើងហើយ អាចណានអញអស់ការអត់ធន់មួយហើយ មេអូមេកុំវាយខ្ញុំអីខូចចម្រោះខ្ញុំអស់ហើយ អញកុហកអញរឿងប្អូនឯងប្រហែលដងណា2 3ដង អូយមេខ្ញុំស្មានតែរឿងអីរឿងហ្នឹងសោះរបស់ល្អវាចាំតែពេលវេលារៀងយូរបន្តិចចឹងអីមេនិយាយទៅអូនស្រីខ្ញុំរៀង original ចឹងទៅពិបាកនិយាយគ្នាបន្តិចហើយ ណែចុះប្អូនឯងនៅ original ហ៎ original ហ្នឹងហើយមេ អូអញ្ចឹងឯងផ្អែមមាត់ហើយណាមួយទៀតអញដូចមានអារម្មណ៍ថាត្រជាក់ចិត្តដល់ពេលឮចឹងតែអញសុំឯងណាលើកចុងក្រោយគឺឯងឆាប់ឲ្យបានទៅពីព្រោះអញអស់ការអត់ធន់មួយឯងអញគាត់ប្រាប់ទេ អូយមេដូចខ្ញុំនិយាយចឹងមេលេងដៃសិនខ្ញុំសន្យាមេលើកហ្នឹងណាគឺខ្ញុំធ្វើឲ្យមេឲ្យបានឲ្យស្អាតតែហ្មងមេ ចាំពីឯងទុកលើកចុងក្រោយរបស់ឯងហើយអញអស់ការអត់ធន់ណាស់ប្រាប់ហើយបើសិនជាលើកហ្នឹងអត់បានសម្រេចទេអញដេញក្បាលឯងមកពូជចេញពីផ្ទះអញហ្មង បាទមេបាទ ចាំពី បាទអញដឹងធ្វើម៉េចទៅអើមានតែវិធីចុងក្រោយឯងអញត្រូវទៅលះបង់ អូបងមកកូ បាទ បើអញចាំជួយចូលកន្លែងនេះតិច អូ ខ្ញុំតបត់ជើងផ្លែត អូខេមេនេះខ្ញុំចាំនៅហ្នឹង សាទៅមួយខ្ញុំ ចាមេ អូសាសាឯងនៅចាំមេនៅមុខណាព្រោះអីមេបត់ជើងព្រោះអីពេលមេបត់ជើងមេអត់ចង់ឲ្យណាគេនៅហ្នឹងឯងព្រោះមេអៀនចឹងចាំមេនៅមុខណា ចាមេអួចនៅ អូចាំតិចមេហើយឡើយហើយកុំងាកក្រោយណាចាំតិចមេហើយឡើយហើយចាំហើយចាំមេហើយកុំងាកក្រោយលើ អត់នៅទៅណាហើយអូយគេរ៉ាព្រៃស្ងាត់ទៀតមេមេចាំខ្ញុំផងមេមេចាំខ្ញុំផងមេ បងមកកោជីងឡានបង ចុះសាមេ អូបាញ់បងគាត់មកយកហើយ មេច្បាស់ហ៎ ចា អូខេទៅហើយចឹង មេចាំខ្ញុំផងមេ មេមានអីមែនដូចជាសប្បាយចិត្តប្លែកមែន គ្មានរឿងអីទេបងខ្ញុំសប្បាយចិត្តព្រោះខ្ញុំបានធ្វើបាបកសាហ្នឹង ធ្វើបាប តម្លាក់ឲ្យវាចោលនៅកណ្ដាលផ្លូវហ្នឹងទៅ មិនមេកុហកខ្ញុំមែនទេ ខ្ញុំបានកុហកអីប៉ុន្តែចង់ធ្វើបាបវាខ្លះឲ្យវាដឹង មេមិនធ្វើចឹងមេមិនផ្លូវស្ងាត់ខាងណាគ្រូស្ងាត់មេ ម៉េចបែរនៅខាងវាឬក៏នៅខាងខ្ញុំ។